my god, คนนี้มากับเราอ่ะกลับกับเราอ่ะថ្ងៃនេះបាញ់កំភ្លើងពិតពិតលើកទី1ញ៉ាំនោមបាញ់ញ៉ាំឈាមច្រើនណាស់ឈាមច្រើនណាស់ម៉ែតែងោមហើយពេលអូនឯងគេស្ទុបកំភៃអារម្មណ៍យើងស្របពួកយើងអ្នកតារាសំដែងអញ្ចឹងវាមិនត្រូវភ័យទេយើងវាស្ព័តស្ព័តហើយនេះពាក់មួក1000ដុល្លារអូយ៉ាបងចង់45ហ្នឹងធ្វើយ៉ាងទៅនេះកាប់ទឹកនេះមើលត្រង់ទឹកហើយគេអោនទឹកគេអោនទឹកបងគាត់ទឹកតែជួយស្បែកសក់នេះមកទៅទៀវពួកនេះមកកន្លោមកជួយឲ្យឯង3គីឡូឯងជួយរៀបទៀតបបលអត់ទេអត់ទេគេលឿនអាំងនេះឈប់ប្រកួតទៀតអាំងទៅវិញតែដៃខាងក្នុងតែដៃខាងក្នុង